សម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមិននឿយណាយឡើយសម្រាប់ការអញ្ជើញសម្ពោធសមិទ្ធផលដែលជាប្រយោជន៍សម្រាប់ជាតិនិងប្រជាជននេះគឺជាការថ្លែងបញ្ជាឲ្យដឹងរបស់សម្ដេចថាបតីចេញពីទឹកដីនៃខេត្តព្រះសីហនុនាព្រឹកថ្ងៃប្រហែលទី12ខែកញ្ញាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាសម្តេចមិននឿយណាយឡើយសម្រាប់ការអញ្ជើញសម្ពោធសមិទ្ធផលជាប្រយោជន៍សម្រាប់ជាតិនិងប្រជាជនសម្តេចធិបតីហ៊ុនម៉ាណែតបញ្ជាក់បែបនេះធ្វើឡើងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការចំណត់ផែកុងតឺន័រប្រវែង253ម៉ែត្រនៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុនៅព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2024នេះឱកាសនោះសម្តេចធិបតីក៏បានលើកឡើងអំពីការចូលរួមរបស់ជប៉ុនក្នុងកិច្ចអភិវឌ្ឍប្រទេសកម្ពុជាហើយនាពេលខាងមុខនឹងមានការកិត្តគូពីការធ្វើទំនើបកម្មនិងការធ្វើឲ្យប្រសើរឡើងនៃបណ្ដាញផ្លូវដែកនៅកម្ពុជាសម្ដេចថាបដីក៏បានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលជប៉ុនដែលតែងតែជួយលើកការងារនេះដោយផ្អែកទៅលើប្រព័ន្ធភស្តុភារកម្មរបស់កម្ពុជាសម្ដេចបានថ្លែងយ៉ាងដូច្នេះថាវិញជួបអេដាមអគ្គរដ្ឋទូតក៏បានលើកឡើងអំពីការចូលរួមរបស់ជប៉ុននិងតិចទៀតគិតគូរអំពីការបង្កើននិងទំនើបកម្មក៏ដូចជាធ្វើឲ្យប្រសើរឡើងនៃផ្លូវដែករបស់យើងហើយអរគុណណាស់ដល់រាជរដ្ឋាភិបាលជប៉ុនដែលយកចិត្តទុកដាក់ឲ្យមានការចាប់អារម្មណ៍នៅក្នុងការជួយទៅដល់ការពង្រឹងនេះផ្អែកទៅលើប្រព័ន្ធភស្តុភារកម្មរបស់យើងហើយនេះហើយគឺជាមោទនភាពដែលខ្ញុំមកចូលទីនេះ3ដងហើយអត់ធុញទេបើមានសមិទ្ធផលបន្ថែមទៀតអេដាមលូកុំជុនគាត់ហៅខ្ញុំជួយចេះតបឲ្យពុំមែនមកសម្ពោធផ្ទះខ្ញុំទេមកសម្ពោធសមិទ្ធផលរបស់ជាតិរបស់យើងរបស់រួមរបស់យើងមិនមែនសម្ពោធតែសមិទ្ធផលរបស់បងប្អូនដែលធ្វើការនៅទីនេះទេប៉ុន្តែជាសេវាកម្មសម្រាប់ជួយទៅដល់សេដ្ឋកិច្ចជាតិរបស់ជាតិរបស់យើងបាទទោះភ្លៀងក្តីខ្យល់ក្តីដោយឯដោះលោកជំទាវក៏មកទីនេះដូចគ្នាភ្លៀងក្តីខ្យល់ក្តីមិនថាតិចមិនថាច្រើនយើងនៅតែមករួមគ្នាអបអរសាទរដើម្បីធ្វើយ៉ាងណាអបអរសាទរនៅសក្តានុពលរបស់ជាតិយើងដែលកាន់តែរឹងមាំតទៅទៀតហើយនេះគឺជាអ្វីដែលជាកិច្ចការសម្ដេចថាបតីនាយករដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាការអញ្ជើញមកសម្ពោធសមិទ្ធផលនេះមិនមែនមកសម្ពោធរបស់សម្ដេចនោះទេតែជាការសម្ពោធសមិទ្ធផលជាតិដែលជាសេវាកម្មសម្រាប់ជួយដល់សេដ្ឋកិច្ចជាតិទោះភ្លៀងឬខ្យល់ក៏រាជរដ្ឋាភិបាលនៅតែមករួមគ្នាដើម្បីអបអរសាទរនៃសក្តានុពលរបស់ជាតិ